បាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមានពិសោធន៍មួយបាទតកតងទៅនឹងរុក្ខជាតិបាទដើម្បីបង្ហាញអ្នកគ្រូចា៎បាទប៉ុន្តែមុននឹងធ្វើការពិសោធន៍នេះគឺខ្ញុំមានសំណួរមួយចំនួនបាទដែលចង់សួរទៅអ្នកគ្រូបាទចង់សួរថាអ្នកគ្រូធ្លាប់ឈរឬក៏អង្គុយនៅក្រោមម្លប់ដើមឈើអីចា៎ធ្លាប់ចា៎ធ្លាប់បាទហើយចុះនៅក្រោមម្លប់នៃគាវិញអ្នកគ្រូធ្លាប់ឈរឬក៏អង្គុយនៅនោះចា៎ធ្លាប់ធ្លាប់បាទអញ្ចឹងអ្នកគ្រូអាចប្រៀបធៀបអំពីទីតាំងពីរហ្នឹងថាតើពេលអ្នកគ្រូឈរឬក៏អង្គុយនៅក្នុងទីតាំងមួយមួយហ្នឹងអ្នកគ្រូមានអារម្មណ៍បែបណាដែរចា៎ពេលដែលខ្ញុំអង្គុយនៅក្រោមដើមឈើខ្ញុំមានអារម្មណ៍ថាដូចជាត្រជាក់ចា៎ហើយដល់ពេលអង្គុយនៅក្រោមអាគារដូចជាអត់សូវត្រជាក់ហើយរឿងដូចក្តៅបាទរឿងដូចក្តៅអញ្ចឹងមានន័យថាអ្នកគ្រូអង្គុយនៅក្រោមម្លប់នៃដើមឈើអ្នកគ្រូមានអារម្មណ៍ថាត្រជាក់ហើយនៅពេលណាអ្នកគ្រូអង្គុយនៅក្រោមម្លប់នៃអាគារមានអ្នកគ្រូមានអារម្មណ៍ថាក្តៅចា៎អញ្ចឹងអ្នកគ្រូអាចដឹងថាតើមកពីមូលហេតុអ្វីបានជានៅពេលដែលយើងអង្គុយនៅក្រោមដើមឈើមានអារម្មណ៍ថាត្រជាក់ចា៎អញ្ចឹងខ្ញុំគិតថារុក្ខជាតិវាមានរំភាយចំហាយទឹកចេញមកដែលធ្វើឲ្យកន្លែងដែលយើងអង្គុយហ្នឹងវាត្រជាក់បាទអ្នកគ្រូគិតថារុក្ខជាតិហ្នឹងគឺបានធ្វើរំភាយចំហាយទឹកដែលធ្វើឲ្យយើងហ្នឹងអង្គុយទៅគឺមានអារម្មណ៍ថាត្រជាក់បាទអញ្ចឹងអ្នកគ្រូអាចដឹងថាតើរុក្ខជាតិហ្នឹងវាធ្វើរំភាយចំហាយទឹកហ្នឹងតាមរយៈអីចាវាធ្វើរំភាយចំហាយទឹកហ្នឹងតាមរយៈស្លឹកស្លឹកចាច្បាស់ហ្នឹងគ្រូចាបាទហើយបាទអញ្ចឹងដើម្បីដឹងថាតើការដែលអ្នកគ្រូថារំភាយចំហាយទឹករបស់រុក្ខជាតិតាមរយៈស្លឹកហ្នឹងត្រឹមត្រូវឬក៏មិនត្រឹមត្រូវយើងធ្វើការពិសោធន៍ជាមួយគ្នាចាបាទដែលពិសោធន៍នេះគឺយើងមានសម្ភារៈងាយងាយទាំងអស់ដែលនៅលើតុនេះអ្នកគ្រូឃើញទេចាបាទអញ្ចឹងសម្ភារៈហ្នឹងបាទខ្ញុំនឹងរៀបរាប់ប្រាប់អ្នកគ្រូបាទទី1គឺយើងមានស្លឹកបាទស្លឹកហើយនឹងដើមការរំយោលបាទខ្ញុំប្រើ2មែកបាទអ្នកគ្រូឃើញមែកទី1នោះគឺបាទមានស្លឹកហើយមែកទី2នោះគឺខ្ញុំកាត់ស្លឹកចេញទាំងអស់ចា៎បាទហើយបន្តមកទៀតគឺខ្ញុំមានចង្កឹះបាទហើយខ្ញុំមានដបទឹកសុទ្ធនេះចំនួន4ចា៎ហើយខ្ញុំមានទឹកធម្មតាបាទហើយខ្ញុំមានដីឥដ្ឋបាទអញ្ចឹងអ្នកគ្រូឃើញសម្ភារៈទាំងអស់ហ្នឹងគឺសត្វតែជាសម្ភារៈងាយៗដែលអ្នកគ្រូអាចរកបានចាចាអញ្ចឹងអ្នកគ្រូចង់ដឹងថាតើសម្ភារៈហ្នឹងយើងយកមកធ្វើយ៉ាងម៉េចខ្លះចាចង់ដឹងចង់ដឹងណាចាបាទអញ្ចឹងខ្ញុំនឹងបង្ហាញពីដំណើរការបាទហើយបន្តមកទៀតអ្នកគ្រូនឹងដំណើរការដល់ខ្លួនឯងបាទអញ្ចឹងដំបូងគឺយើងយកដបទឹកសុទ្ធបាទចំនួនបាទ4ហ្នឹងប៉ុន្តែយើងធ្វើម្ដង2បាទដបនេះមួយគឺយើងចាក់ទឹកធម្មតាហ្នឹងចូលបាទអ្នកគ្រូចាក់ទឹកធម្មតាហ្នឹងចូលបាទកុំអានអ្នកគ្រូខ្ញុំរៀបរាប់ពីដំណើរការហើយចាំយើងធ្វើតែម្ដងបាទយើងចាក់ទឹកហ្នឹងគឺបាទចាក់មកល្មមបាទចាក់ចូលហើយតបមកយើងយក
បាទដីឥដ្ឋនេះយើងលុញជាមួយទឹកហ្នឹងឲ្យវាមានលក្ខណៈជ្រាយយើងយកមកបិទបាទពីលើមកដបបាទមកដបហ្នឹងបាទបិទឲ្យជិតចាបាទបន្ទាប់មកទៀតយើងយកចង្កឹះអញ្ចឹងយើងយកចង្កឹះចាក់នៅលើដីឥដ្ឋហ្នឹងដោយបង្កើតបានជារន្ធមួយបាទតូចល្មមដែលយើងអាចសោកមែកនៃរុក្ខជាតិហ្នឹងចូលបានបាទបន្ទាប់មកទៀតយើងសោកមែកនៃរុក្ខជាតិហ្នឹងចូលបាទលៃយ៉ាងណាឲ្យផ្នែកខាងចុងនៃមែករុក្ខជាតិហ្នឹងដល់ទឹកចា៎បាទចូលក្នុងទឹកអញ្ចឹងដាក់អញ្ចឹងហើយបន្ទាប់មកយើងយកដបទឹកសុទ្ធមួយទៀតគ្របពីលើចា៎បាទធ្វើម៉េចឲ្យស្លឹកទាំងអស់ហ្នឹងបានចូលទៅក្នុងនេះបាទចូលទៅហើយធ្វើម៉េចកុំឲ្យមានការរហែកឬក៏ដាច់នៅផ្នែកណាមួយនៃស្លឹករុក្ខជាតិហ្នឹងបាទហើយបន្តមកទៀតយើងនៅពេលដែលចូលហើយគឺយើងបិទដីឥដ្ឋហ្នឹងឲ្យជិតនៅមាត់រន្ធដបទាំងពីរហ្នឹងចា៎បាទអញ្ចឹងនេះគឺចប់ដបទី1ហើយចំពោះដបទី2ទៀតគឺយើងប្រើជាមួយនឹងមែករុក្ខជាតិមួយទៀតដែលអត់មានស្លឹកចា៎ហើយដំណើរការហ្នឹងគឺដូចគ្នាបាទតោះណែនគូចាចាអញ្ចឹងបន្ទាប់ពីយើងធ្វើហើយទាំងពីរគឺយើងនឹងយកដបទាំងពីរនេះទៅដាក់នៅកន្លែងណាដែលមានពន្លឺថ្ងៃហើយយើងនឹងរង់ចាំមើលរយៈពេលប្រហែលជា1ម៉ោងចឹងបាទអញ្ចឹងបន្ទាប់ពីយើងរង់ចាំហើយយើងនឹងសង្កេតអំពីលទ្ធផលទាំងអស់គ្នាចាអញ្ចឹងដំណើរការប៉ុណ្្នឹងអ្នកគូអាចយល់បានទេចាយល់បាទបើសិនបើយល់អញ្ចឹងឥឡូវយើងនឹងដំណើរការទៅបាទចាអញ្ចឹងដំបូងយើងចាប់ផ្ដើមបាទចាក់ទឹកណាចាក់ទឹកចូលមកណាគ្រូអញ្ចឹងបន្ទាប់ពីយើងចាក់ទឹកហើយយើងបាទប្រើដីឥដ្ឋនេះអញ្ចឹងវារឹងអញ្ចឹងអ្នកគ្រូអាចដាក់ជ្រលក់ទឹកលាយបាទលាយជាមួយទឹកដើម្បីឲ្យវាទៅជារាងទន់តិចបាទបិទលៃយ៉ាងណាកុំឲ្យមានរុនបាទបិទឲ្យជិត
បាទហើយណាអ្នកគ្រូចាតមកយើងប្រើចង្កឹះចាក់ចង្កឹះដើម្បីចាក់ណាចាញ់ហើយទៅទៅចាអញ្ចឹងយើងឥឡូវយើងចាក់បានហើយយើងដាក់ដើមការរំយោលនឹងចូលបាទបាទអញ្ចឹងអ្នកគ្រូយកមួយមកហើយខ្ញុំយកខ្ញុំយកអត់ស្លឹកបាទមួយណាក៏បានដែរអញ្ចឹងយើងដាក់បាទអញ្ចឹងពេលដាក់ចូលអ្នកគ្រូបើអាចបិទរុនវាឲ្យជាប់ដល់កុំឲ្យមានបញ្ហាអ្នកគ្រូលៃយ៉ាងណាធ្វើម៉េចឲ្យមុខវាហ្នឹងឲ្យតើម៉េចហ្នឹងវាចូលទៅចាប៉ះជាមួយនឹងទឹកបាទបាទបន្តមកទៀតយើងប្រើដបទឹកសុទ្ធមួយទៀតអញ្ចឹងពីសោតនេះយើងប្រឡាក់ដៃបន្តិចចាចឹងពេលដាក់ចូលហ្នឹងយើងបិទដៃវាឲ្យជិតដែរទៅព្រោះបាទអញ្ចឹងពេលដែលយើងដាក់ហើយយើងភ្ជិតដល់ទឹកសុទ្ធទាំងពីរហ្នឹងដែរចាបាទណាបានហើយអញ្ចឹងបើយើងបានបានដបទឹកសុទ្ធយើងចំនួន2បន្តមកទៀតយើងធ្វើអីទៀតអ្នកគ្រូយកវាទៅដាក់ហាលថ្ងៃបាទអញ្ចឹងយើងនឹងយកដបទឹកសុទ្ធទាំង2ដែលយើងបានធ្វើហើយនេះយើងយកទៅដាក់នៅកន្លែងដែលមានពន្លឺថ្ងៃយើងនឹងរង់ចាំសង្កេតលទ្ធផលទាំងអស់គ្នាចា៎បាទអញ្ចឹងយើងទុកនៅកន្លែងហ្នឹងហើយយើងរងចាំរយៈពេល1ម៉ោងទៀតចាបាទអញ្ចឹងបន្តពីរយៈពេល1ម៉ោងហើយយើងទទួលបានលទ្ធផលឥឡូវយើងយកលទ្ធផលដែលយើងបានហ្នឹងយកទៅខាងក្នុងចាបាទយកទៅសង្កេតទាំងអស់គ្នាចាតើពីយើងរងចាំហើយគឺយើងទទួលបានលទ្ធផលអញ្ចឹងតាមរយៈលទ្ធផលនេះអ្នកគ្រូសង្កេតបាទមើលឃើញអីខ្លះចាផ្នែកខាងដើមដែលមានស្លឹកនេះឃើញមានដូចជាដំណក់ទឹកហើយពណ៌យើងស្អាតនៅក្នុងដបបាទចាហើយដល់ពេលដបដែលអត់មានស្លឹកនេះអត់មានអីប្រែប្រួលទេបាទអត់មានអីប្រែប្រួលអញ្ចឹងអ្នកគ្រូសង្កេតឃើញដបដែលយើងបានដាក់មេរុក្ខជាតិដែលមានស្លឹកគឺក្នុងដបហ្នឹងគឺមានលក្ខណៈស្អាតហើយយើងឃើញមានដំណក់ទឹកជាច្រើនហ្នឹងបាទនៅក្នុងដបហ្នឹងចា៎ហើយដបស្លឹកបាទដាក់មីរុក្ខជាតិដែលអត់មានស្លឹកគឺយើងឃើញបាទទេអត់មានដំណក់ទឹកអីទេចឹងតាមរយៈលទ្ធផលទាំងពីរហ្នឹងអ្នកគ្រូអាចសន្និដ្ឋានបានថាម៉េចចា៎ខ្ញុំអាចសន្និដ្ឋានបានថាស្លឹករុក្ខជាតិហ្នឹងគឺមានតួនាទីរំភាយចំហាយទឹកបាទចា៎
បាទអញ្ចឹងបាទសរុបមកវិញគឺចំពោះរុក្ខជាតិគឺស្លឹកគឺមានតួនាទីជាអ្នកជាកន្លែងដែលធ្វើរំភាយចំហាយទឹកបាទគឺនៅលើស្លឹកហ្នឹងគឺមានរន្ធស្តូម៉ាតដែលសម្រាប់រំភាយនៅចំហាយបរិមាណទឹកដែលលើសដែលរុក្ខជាតិមិនត្រូវការហើយអ្នកគ្រូដឹងថាតើទឹកដែលធ្វើការរំភាយតាមរយៈស្លឹកហ្នឹងតើបានមកពីណាចាអញ្ចឹងបានមកពីទឹកក្នុងដបនេះបាទអញ្ចឹងគឺទឹកដែលរុក្ខជាតិធ្វើរំភាយហ្នឹងគឺទឹកដែលរុក្ខជាតិស្រូបបាទបានមកហើយវាត្រូវបានដឹកនាំដោយស៊ីឡែមបើយកទៅផ្នែកផ្សេងផ្សេងនៃរុក្ខជាតិក៏ដូចជាស្លឹកបាទហើយបរិមាណទឹកដែលលើគឺត្រូវបានរំភាយចេញបាទតាមរយៈស្តូម៉ាតនៃរុក្ខជាតិចា៎បាទអញ្ចឹងនេះគឺជាពិសោធន៍ងាយមួយបាទដែលបាទយើងបានធ្វើដើម្បីបង្ហាញអំពីភាយចំហាយទឹកនៃស្លឹករុក្ខជាតិបាទហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការពិសោធន៍ងាយងាយនេះបានដែរហើយសូមបញ្ជាក់ថាវិជាតិគឺយើងមិនចាំបាច់តែប្រើដើមផ្ការំយោលទេយើងអាចរករុក្ខជាតិណាក៏បានដែរប៉ុន្តែត្រូវចងចាំថាគឺយើងរករុក្ខជាតិណាដែលមានស្លឹកធំបាទហើយស្លឹកហ្នឹងគឺមានលក្ខណៈស្ដើងហើយនឹងខ្ចីអញ្ចឹងគឺយើងអត់រកស្លឹកណាដែលចាស់ឬក៏ក្រាស់ទេអញ្ចឹងគឺយើងនឹងពិសោធន៍ឃើញលទ្ធផលហ្នឹងបាទហើយពិសោធន៍នេះក៏បានបង្ហាញអំពីអត្ថប្រយោជន៍របស់រុក្ខជាតិនៅក្នុងការរំភាយនៅបរិមាណទឹកដ៏ច្រើនចូលទៅក្នុងបរិយាកាសរបស់យើងសប្តាហ៍ថ្ងៃនេះ